កាត់មកជាកូនប្រុសរបស់មនុស្សអត់ប្រយោជន៍តោះយើងទៅមើលថាវានឹងទៅជាយ៉ាងណាល្អតោះទៅមើលវាអូយខ្ញុំគិតថាក្មេងនោះមើលទៅមិនសំណាងទេខ្ញុំគិតថាក្មេងនោះក្លាហានតែរៀងល្ងងបន្តិចដែលហ៊ានមកប្លន់ធនាគារដូចនេះសៀវបាវទីស្នាក់ការកណ្ដាលយើងកំពុងនៅក្នុងធនាគារដែលមានចោរប្លន់ក្រៅពីក្មេងម្នាក់គ្មានអ្នកណាម្នាក់ទៀតនៅទីនេះទេរកមិនឃើញអ្វីដែលគួរឲ្យសង្ស័យទេទាំងអស់នេះវាគ្រាន់ជាការយល់ច្រឡំប៉ុណ្ណោះវាទាំងអស់គឺដោយសារតែបុគ្គលិកផ្នែកលួចរបស់យើងទើបធ្វើឲ្យមានការយល់ច្រឡំដូចនេះអូបាទខ្ញុំបានឆែកកាត់ហើយខ្ញុំបានពិនិត្យមើលកាត់ហើយវាមានទឹកលុយត្រឹមតែ$0.00ប៉ុណ្ណោះទាំងអស់នេះជាកំហុសរបស់បុគ្គលិករបស់យើងតែប៉ុណ្ណោះអូខេវាល្អដែរមិនមានអ្នកកាត់អីអ្នកទាំងពីរសូមមកតាមខ្ញុំនៅជាន់ក្រោមហើយផ្ដល់សេចក្តីរាយការណ៍ឲ្យបានត្រឹមត្រូវបាទលោកខ្ញុំនឹងទៅតោះយើងរាល់គ្នាអាចចាក់ចេញបានឥឡូវនេះសូមជម្រាបអ្នកទាំងអស់ថាធនាគារត្រូវបានបិទជាបណ្ដោះអាសន្ននៅថ្ងៃនេះខ្ញុំពិតជាសុំទោសនៅកំហុសដែលកើតឡើងអ្នកណាប្រាប់អ្នកឲ្យឲ្យប៉ូលីសទេអ្នកគ្រប់គ្រងកាន់នេះធនាគាររបស់គាត់ពិតជាមានលុយ2កដលានដុល្លារមែនខ្ញុំមិនបានមើលខុសទេនាងត្រូវបានបណ្តេញចេញហើយយើងមិនត្រូវការមនុស្សដែលមានធ្វើការមិនច្បាស់លាស់នៅទីនេះទេក្មេងតូចកាត់នេះឯងយកមកពីណានេះជាកាត់របស់ខ្ញុំពិតណាស់ខ្ញុំពិតបានរកឯងនៅទីនេះដដែលទំនៀងអស់នេះជាទ្រព្យសម្បត្តិទាំងអស់របស់ខ្ញុំពីជាតិមុនរបស់ឯងឯងទើបមានអាយុប៉ុន្មានឆ្នាំប៉ុណ្ណោះតើឯងមានប្រាក់ចំនួន$2 trillionមកពីណាតើលោកពូកំពុងនិយាយពីអីក្មេងមិនដែលនិយាយកុហកទេតើពុកឯងបង្រៀនឲ្យធ្វើបែបនេះឬឲ្យកាត់មកខ្ញុំវិញកាត់នេះត្រូវបានបង្កក់ហើយយោងតាមច្បាប់របស់ធនាគារយើងខ្ញុំត្រូវរកនរណាម្នាក់ដើម្បីពិនិត្យឡើងវិញបើសិនលោកពូចង់បានទុកខ្លួនឯងសូមប្រយ័ត្នមានបញ្ហាធំនៅថ្ងៃក្រោយដោយសារការលុបខ្លួនរបស់លោកពូអេធនាគារបានឈប់ដំណើរការហើយកូនខ្ញុំនៅខាងក្នុងនោះសៀវបាវសូមមេត្តាអនុញ្ញាតឲ្យខ្ញុំចូលទៅកូនខ្ញុំនៅខាងក្នុងនោះកុំរំខានការងាររបស់ពួកយើងអីសូមមេត្តាយកយល់ផងចុះលោកប្តីរបស់នាងកំពុងរត់គេចពីបំណុលហើយកូនប្រុសនាងកំពុងគេចសាលាដើម្បីមកប្លន់ធនាគារគ្រួសារនេះពិតជាអាក្រក់ខ្លាំងណាស់ហាខ្ញុំនឹងថតរូបនាងហើយបង្ហាញវាដល់អ្នកភូមិទាំងមូលអូយមើលទៅដូចជាស្ងាត់ម្លេះមិនគួរឲ្យជឿសោះខ្ញុំគិតថាក្មេងនោះត្រូវបានចាប់ជំរិតទៅវិញទេវាល្អដែរប្រសិនបើមានអ្វីកើតឡើងចំពោះគ្រួសាររបស់ពួកគេផ្ទះនោះនឹងក្លាយជាផ្ទះរបស់យើងអូប្រពន្ធសម្លាញ់អូនពិតជាគិតបានច្បាស់លាស់មែនហេអាក្មេងល្អិតឯងពិតជាហ៊ានណាស់ដែលមកគំរាមកំហែងយើងតើឯងដឹងទេថាយើងជានរណាទេខ្ញុំចង់ប្រមានលោកពូថាភាពលោភលន់គ្មានព្រំដែនទេកូនខ្ញុំនៅខាងក្នុងនេះជាសម្លេងម៉ាក់ខ្ញុំតើបើកទ្វារតើប្តីនាងកំពុងលាក់ខ្លួននៅឯណាទៅរកលីឈីងសួនមកភ្លាមដើម្បីសងប្រាក់ដែលវាជំពាក់វាជាប្តីរបស់នាងបើវាមិនសងទេនាងត្រូវសងជំនួសវាកុំធ្វើបាបម៉ាក់ខ្ញុំកុំធ្វើបាបកូនខ្ញុំនឹងសងប្រាក់ជំនួសគាត់ខ្ញុំបានបង់ប្រាក់ឲ្យគាត់សម្រាប់ខ្ញុំហ៊ូឈីងជូគ្មានជំរឿអ្វីក្រៅពីទទួលបន្ទុកបំណុលដ៏ច្រើនរបស់គេឡើយខ្ញុំបានចាប់ផ្ដើមជីវិតដ៏លំបាកមួយដោយធ្វើការ3កន្លែងជារៀងរាល់ថ្ងៃស្ត្រីម្នាក់នេះពិតជាអស្ចារ្យណាស់ខ្ញុំចង់យកអ្វីទាំងអស់ដែលជាកម្មសិទ្ធិរបស់ខ្ញុំមកវិញសូមឲ្យយឺខេងឈឺខ្លាយជាមហាសេដ្ឋីដែលមានជាងគេបំផុតលើលោកនិងគ្មានអ្នកណាហ៊ានបៀតបៀនទៀតម៉ាក់ខ្ញុំនឹងការពារម៉ាក់ឲ្យកាត់មកខ្ញុំវិញបើមិនដូច្នោះទេខ្ញុំនឹងហៅរកជំនួយម៉ាក់ខ្ញុំកំពុងនៅទីនេះបិទមាត់អាល្អិតកុំប្រហានជាមួយខ្ញុំបើមិនដូច្នេះលោកនឹងស្ដាយក្រោយជាខ្លាំងម៉ាក់កំណប់តូចរបស់ម៉ាក់នៅទីនេះហើយម៉ាក់របស់ឈៀវបែវនៅទីនេះសៀវបាវសូមឲ្យខ្ញុំចូលទៅឈៀវបាវលំហូរសាច់ប្រាក់របស់ធនាគារពិភពលោកកំពុងត្រួតពិនិត្យយ៉ាងដិតដល់ដោយក្រុមហ៊ុន Jobel Group យូរហើយដែលពួកយើងរងចាំឥឡូវនេះបដិវត្តហិរញ្ញវត្ថុដែលរងចាំជាយូរមកហើយបានកើតឡើងហើយដែលបានបាត់ខ្លួនអស់រយៈពេល10ឆ្នាំមកហើយប្រកាសជានឹងត្រឡប់មកវិញទីបំផុតមានព័ត៌មានអំពីបងប្រុសឡុងហើយអ្នកទាំងអស់គ្នាស្ដាប់បញ្ជារបស់ខ្ញុំធនាគារបាញ់ហេមានកណ្ណីមិនប្រក្រតីចំនួន2000 លានដុល្លារទាំងអស់គ្នាមកជាមួយខ្ញុំភ្លាម
យើងនឹងទៅទទួលស្វាគមន៍ការវិលត្រឡប់មកវិញលោកឡុងបាវលោកធ្លាប់ជួយសង្គ្រោះជីវិតខ្ញុំច្រើនណាស់ផ្ដល់ឲ្យខ្ញុំនៅអ្វីគ្រប់យ៉ាងដែលលោកបានជួយខ្ញុំឲ្យមកដល់កន្លែងដែលខ្ញុំនៅសប្តាហ៍នេះក្នុងរយៈពេលប៉ុន្មានឆ្នាំមកនេះយើងបានចំណាយទ្រព្យសម្បត្តិរាប់រយលានដុល្លារក្នុងការត្រួតត្រងការដំណើរការនៅជុំវិញពិភពលោកទីបំផុតមានដំណឹងល្អហើយលោកគឺជាអ្នកគ្រប់គ្រងហិរញ្ញវត្ថុស្គាល់នៅក្នុងពិភពលោកមួយនេះអ្នកមានបំផុតនៅលើពិភពលោកតែមានចិត្តសប្បុរសពីវិមានយ៉ាងឆ្វេងដ៏ធំល្វឹងល្វើយឥឡូវលោកបានត្រឡប់មកវិញបន្ទាប់ពីបាត់ខ្លួនអស់រយៈពេល10ឆ្នាំដោយគ្មានដំណឹងបន្តិចសោះ